ងនិយាយបានប្រើខាងនេះហើយនេះមកណាដឹកដឹកសុំមកណាយ៉ាងណាជាបាទចាំទៅណាបាទណាមានអីទៅណាជិះទៅណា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 I'm gonna go.
ទៅហើយពីពុកម្ដាយបែកចែកហើយយើងស្អីថាបែកចែកពុកម្ដាយចូលហើយរីកថាថាបែកទៅបាក់បាក់ជាមួយមួយមួយឡើយមកក៏មិនដែរពីទីកន្លែងរបស់ពុកម្ដាយនៅទីនោះដែរក៏មានថាទៅពីមួយពីណាតែទឹកបំពោះហើយឥឡូវនេះចូលដល់ទឹកនិយាយទៅលើថាតើមកវិញថាតាំងតាំងកម្រិតណាទៀតបានរងវិញប្រហែលក៏តែ2រូបតែបំដែងឆ្លងវិញអាចសោព្រះរាមមួយជ័យទៅបាទចិត្តប្រាចិត្តប្រាក៏យូរបាទបងណាទៀតអីបែកកាពីទីរបស់វិញក៏មានបាត់ឡោមកមកណានិយាយបានតែអាយ៉ាមួយណាដាក់ដៃជួយតាមតាមទៅវិញបាទមកបន្តិចហើយលោកនេះអាទីទីទៅខាងចូលទៅណាហើយនេះចិត្តប្រាចូលមកទៅណាអូយនេះណាវាសាប់សាប់តែមានទៅដល់ហើយI'm going to check out here.
ីទេបានប្រើមកវិញហើយនេះបានអាចនឹងដឹងសូមឲ្យលោកតាអ្នកតាជាអ្នកបានណាឧទុំនេះដូចនេះហើយនិយាយមកថាពេលដែលពេលមានអ្នកចាំមានអ្នកចាំរបស់យើងណាបានបានចឹងពេលអ្នកចាំចាំអ្នកនោះគឺអ្នកដែលទទួលបានជាជំនះឲ្យអ្នកចាំពីណានឹងមានប្រវត្តិអ្នកចាំគឺអ្នកចាំបានរងបាទបាទនេះជាប្រធានរូបែបណាអ្នកកុសលតាអាចបន្តឲ្យជួយការបាទអូបាទលោកអ្នកណាទឹកស្រោសិនបាទតោះអានបាទបន្តការប្រកួតបាទ
ុណទីជួងមកដល់គណៈកម្មការប្រចាំទីប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណជាទីមានបានទៅទូរីស្មាននេះ